ាំមកជូនដោយ Spy Calip ទាន់សម័យ ICG រឹងមាំគង់វង្សយូរអង្វែង Sailock ស្អាតងាយស្រួលនិងជក់ទឹកទ្វេដង Mama រសជាតិឈ្ងុយឆ្ងាញ់ Lyong ទឹកបរិសុទ្ធជីវិតស្រស់ថ្លា Ranger កំពុងអ្នកសម្លាប់សត្វល្អិតចង្រៃប្រើ Ranger គ្មានមូសគ្មានគ្រុនឈាមបាទសូមស្វាគមន៍មកកម្មវិធីជ្រៀងដើម្បីសូមបាទជម្រាបសួរបាទបាទទស្សនិកជនដែលកំពុងតែទស្សនាបាទកម្មវិធីជ្រៀងដើម្បីសូមបិណ្ឌបានវិលមកសាច់ថ្មីទៀតហើយដែលលោកអ្នកតែងតែកោតសរសើរនៅបកថាបេក្ខជនបេក្ខនារីដែលឆ្លាញ់នៅវិស័យសិល្បៈជាពិសេសគឺបាទចង់ខ្លាចជាតារាចម្រៀងចាជារៀងរាល់សប្តាហ៍កម្មវិធីរបស់យើងតែងតែផ្តល់ជូននៅភាពសប្បាយរីករាយជាពិសេសកម្មវិធីជ្រៀងដើម្បីសូមបិណ្ឌគឺតែងតែផ្តល់ឱកាសជូនដល់មិនថាតែគាត់ជាអ្នកចម្រៀងអាជីពទេសូម្បីតែពួកគាត់មានមុខរបរផ្សេងផ្សេងដូចជាលក់ទឹកបើលក់លៀសឬក៏លក់នំប៉ះនិយាយមុខរបរអីក៏ដោយគឺអាចចូលរួមជាមួយកម្មវិធីរបស់យើងបានទាំងអស់ពិសេសគឺកម្មវិធីរបស់យើងតែងតែធ្វើឲ្យក្តីសប្បិនរបស់ពួកគាត់នឹងខ្លាចជាការអាជីពផ្លែផ្លែពីគ្នាមែនទេណាផ្លែផ្លែរបស់សប្តាហ៍នេះនិយាយរួមសប្តាហ៍រៀងរាល់សប្តាហ៍គឺគាត់តែងតែមានការងាររបស់គាត់ផ្សេងផ្សេងពីក្រៅពីសិល្បៈត្រឹមត្រូវកុំអខាត់ទៅយូរសប្តាហ៍នេះយើងជួបជាមួយនឹងគណៈមេបញ្ញត្តិរបស់យើងជាមុនសិន3រូបសុទ្ធតែអ្នកដែលមានជំនាញបាទក៏ដូចជាសាស្ត្រាចារ្យផ្នែកតន្ត្រីសូមស្វាគមន៍លោកណាំប៊ុនរ័ត្នចាជំរាបសួរបងសុខសប្បាយទេបងសុខសប្បាយបាទកុំអខាត់ទៅយូរសូមស្វាគមន៍គណៈមេបញ្ញត្តិរបស់យើងទី2អ្នកនាងកៅច័ន្ទសំភ័ណ្ឌរៀបសួរបងស្រីចាខ្ញុំមកស្រីខ្ញុំថ្ងៃហ្នឹងខ្ជូតទៅណាខ្ជូតចាការឈូកឡើងភីងហ្មងបងបាទអរគុណសូមស្វាគមន៍គណៈមេប្រយុទ្ធរបស់យើងទី3គឺលោកគង់សុធិរាចាជម្រាបសួរបងសុខសប្បាយបងណាកូននឹងសុភាពបាទចង់ជួយជាមួយបេក្ខជនបេក្ខនារីចង់ងូចង់ខ្លាំងហ៎បងចង់មែនតើធារាវលីដែលលោកអ្នកកំពុងតែតឹងរងចាំមកម្ដងហើយថាតើបេក្ខជនបេក្ខនារីរបស់យើងគាត់ផ្គូផ្គងជាមួយនឹងក្រុម A និងក្រុម B តើមានការចូលរួម8រូបមកពីណាខ្លះអនុញ្ញាតទស្សនា VTR ដូចតទៅបាទចាំឥឡូវនេះមុនធ្វើការប្រកួតប្រជែងសូមអនុញ្ញាតទស្សនាលក្ខន្តិកៈនៃកម្មវិធីលក្ខន្តិកៈនៅក្នុងមួយខែមួយខែយើងមានបេក្ខជន8នាក់ដែលបែងចែកការប្រឡងជា3វគ្គវគ្គទី1បេក្ខជនទាំង8នាក់នឹងចាប់គូគ្នា4គូដោយចែកជាក្រុម A និងក្រុម B ប្រឡងច្រៀងម្នាក់មួយបទបេក្ខជនដែលជាប់នឹងត្រូវរងចាំទៅប្រឡងនៅវគ្គបន្តទៀតវគ្គទី2បេក្ខជនដែលជាប់ទាំង4នាក់នឹងចាប់គូបាន2គូហើយយើងនឹងធ្វើការឆ្លាក់ក្រុមក្រុម A1 ប្រឡងជាមួយក្រុម B1 ក្រុម A2 ប្រឡងជាមួយក្រុម B2 ប្រឡងច្រៀងម្នាក់មួយបទវគ្គទី3បេក្ខជន2នាក់នឹងប្រឡងគ្នាទៀតដើម្បីដណ្ដើមជើងឯកប្រចាំខែដោយធ្វើការប្រឡងម្នាក់ពីរបទបេក្ខជនដែលឈ្នះនឹងក្លាយជាជើងឯកប្រចាំខែហើយរំចាំទៅប្រឡងដណ្ដើមជើងឯកប្រចាំរដូវកាលបន្តទៀតតើបេក្ខជនរូបណាដែលមានទឹកដមសម្លេងក្រអួនក្រអៅតេជិតគណៈកម្មការនិងមហាជន
ហើយខ្ល้ายជាជើងឯកប្រចាំខែអូលក្ខន្តិកៈពិតជាពិសេសមែនទែនសម្រាប់កម្មវិធីរបស់យើងនោះចាហើយជាពិសេសគឺយើងតែងតែមានគណៈកម្មការទាំង3រូបគឺគាត់តែងតែផ្ដល់ពិន្ទុយ៉ាងសុក្រិតត្រឹមត្រូវមុននឹងជួយជាមួយនឹងការប្រកួតដ៏ពិសេសពីកម្មវិធីអនុញ្ញាតសម្រាប់មួយផ្លែសិនបាទសប្ដាហ៍នេះបេក្ខជន8រូបមកបង្ហាញសមត្ថភាពបន្តទៀតអ្នកណានៅអ្នកណាទៅអ្នកណាខ្លះជាជើងឯកប្រចាំខែមានតែរងចាំពិសេសណាស់គ្នាណា